នឹងទៅបណ្បាតកំហឹងទោសៈពីគ្រួសាររបស់ញោមអញ្ចឹងសូមញោមតាំងចិត្តឲ្យជ្រះថ្លាទទួលយកទោះបានក្តីមិនបានក្តីមានសង្ឃដីការួញព្រះអង្គក៏និមន្តទៅអតីតផ្ទះរបស់ប្រែតសង្ឃញោមមានអ្នកនៅផ្ទះដែរទេកណានៅកូនម្ចាស់និមន្តរកអ្វីដែរចុះកូនញោមនៅដែរទេអាត្មាមានការចង់ជួបបន្តិចកណាដេគុណនៅទាំងអស់គ្នាតើអញ្ចឹងសូមកូនម្ចាស់និមន្តចូលគង់ខាងក្នុងផ្ទះខ្ញុំកណានឹងហៅពួកគេឲ្យមកជួបព្រះអង្គព្រះដេចគុណក៏និមន្តចូលគង់ក្នុងផ្ទះហើយកូនក៏មកជុំគ្នាដើម្បីរងចាំស្ដាប់លោកបងមានសង្ឃដីកាកណាមកជុំគ្នាហើយព្រះដេចគុណមានការអ្វីសូមមានសង្ឃដីកាមកចាស់ញោមអើយមានទោសៈដែរទេអាត្មាចង់មកបិណ្ឌបាតលបងចង់មានសង្ឃដីកាពីអ្វីកណាស្ដាប់មិនយល់សោះគេថាម៉ែឪមានគុណមានទំងន់ធ្ងន់ដូចប្រតិពីគ្មានអ្វីមកសងគុណលោកទាំងពីរមាសពុនគិរីថ្លៃពុំស្មាហងញោមដែរឮទេលឿនតើគុណម្ចាស់ឪពុកអាចសាងបាបជាមួយអ្នកដតីបានតែឪពុកមិនដែលដាច់ធម៌មេត្តាជាមួយកូនឡើយសុខចិត្តស្លាប់ទៅជាប្រែតក៏ដោយសារចិញ្ចឹមកូនពេលនេះកូនបានរស់ស្រួលហើយតើកូននឹកឃើញដល់ឪពុកដែរទេសូមញោមពិចារណាឡើងវិញឪពុកញោមមករកអាត្មាគាត់រងទុក្ខណាស់នឹងទៅបណ្បាតកំហឹងទោសៈពីគ្រួសាររបស់ញោមអញ្ចឹងសូមញោមតាំងចិត្តឲ្យជ្រះថ្លាទទួលយកទោះបានក្តីមិនបានក្តីមានសង្ឃដីការួញព្រះអង្គក៏និមន្តទៅអតីតផ្ទះរបស់ប្រែតសង្ឃញោមមានអ្នកនៅផ្ទះដែរទេកណានៅកូនម្ចាស់និមន្តរកអ្វីដែរចុះកូនញោមនៅដែរទេអាត្មាមានការចង់ជួបបន្តិចកណាដេគុណនៅទាំងអស់គ្នាតើអញ្ចឹងសូមកូនម្ចាស់និមន្តចូលគង់ខាងក្នុងផ្ទះខ្ញុំកណានឹងហៅពួកគេឲ្យមកជួបព្រះអង្គព្រះដេចគុណក៏និមន្តចូលគង់ក្នុងផ្ទះហើយកូនក៏មកជុំគ្នាដើម្បីរងចាំស្ដាប់លោកបងមានសង្ឃដីកាកណាមកជុំគ្នាហើយព្រះដេចគុណមានការអ្វីសូមមានសង្ឃដីកាមកចាស់ញោមអើយមានទោសៈដែរទេអាត្មាចង់មកបិណ្ឌបាតលបងចង់មានសង្ឃដីកាពីអ្វីកណាស្ដាប់មិនយល់សោះគេថាម៉ែឪមានគុណមានទំងន់ធ្ងន់ដូចប្រតិពីគ្មានអ្វីមកសងគុណលោកទាំងពីរមាសពុនគិរីថ្លៃពុំស្មាហងញោមដែរឮទេលឿនតើគុណម្ចាស់ឪពុកអាចសាងបាបជាមួយអ្នកដតីបានតែឪពុកមិនដែលដាច់ធម៌មេត្តាជាមួយកូនឡើយសុខចិត្តស្លាប់ទៅជាប្រែតក៏ដោយសារចិញ្ចឹមកូនពេលនេះកូនបានរស់ស្រួលហើយតើកូននឹកឃើញដល់ឪពុកដែរទេសូមញោមពិចារណាឡើងវិញឪពុកញោមមករកអាត្មាគាត់រងទុក្ខណាស់